ឥឡូវនេះសរុបអាមេរិកកាន់តែឯកោហើយនៅក្នុងអំឡុងពេលដែលមានការរៀបចំគម្រោងធ្វើអន្តរាគមន៍ខាងយោធាទៅនឹងប្រទេសនោះគឺលោកប្រធានាធិបតីរបស់សហរដ្ឋអាមេរិកបារ៉ាអូបាម៉ាបានអះអាងថាលោកនឹងមិនទាន់បានសម្រេចចិត្តជិះចុងក្រោយនៅឡើយទេនៅក្នុងការធ្វើអន្តរាគមន៍កងកម្លាំងយោធាចូលទៅក្នុងប្រទេសស៊ីរីក៏ប៉ុន្តែលោកបានលើកឡើងពីជំរើសអន្តរាគមន៍យោធារយៈពេលកំណត់មួយនេះ ប្រមុខកងទ័ពសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកគឺអង្គការ NATO ក៏បានបដិសេធមិនចូលរួមធ្វើប្រតិបត្តិការដោយកងកម្លាំងយោធាដោយផ្ទាល់នៅស៊ីរីតាមការអូសទាញរបស់សហរដ្ឋអាមេរិកនោះដែរសហរដ្ឋអាមេរិកបានកំណត់រួចហើយនៅជំហរយុទ្ធសាស្ត្ររបស់ខ្លួននៅស៊ីរីដោយមិនចាំបាច់រងចាំលទ្ធផលផ្លូវការរបស់ក្រុមស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិនោះទេប្រមុខការបរទេសអាមេរិកលោកជុនខូរីបានលើកឡើងថា ការងាររបស់ក្រុមស៊ើបអង្កេតអង្គការសហប្រជាជាតិគឺគ្រាន់តែផ្តល់ព័ត៌មានបន្ថែមប៉ុណ្ណោះដោយមិនមានសារៈសំខាន់ប៉ុន្មានទេលោកជុនខូរីហ៊ានិយាយដូច្នេះក៏ព្រោះតែទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អាមេរិកបានរកឃើញនៅព័ត៌មានតាំងពីប៉ុន្មានថ្ងៃមកហើយដែលបង្ហាញថារដ្ឋាភិបាលស៊ីរីបានប្រើប្រាស់អាវុធគីមីទៅលើសង្កាត់នៅជាយក្រុងដាម៉ាស់ ដើម្បីបញ្ចុះបញ្ចូលមតិសាធារណៈជាពិសេសប្រជាជននិងសភាអាមេរិកឲ្យលោកនៅក្នុងគំនិតរបស់ខ្លួនប្រមុខការបរទេសអាមេរិកបានបង្ហាញនៅឯកសារទាក់ទងទៅនឹងការប្រើអាវុធគីមីពីសំណាក់រដ្ឋាភិបាលលោកប្រធានាធិបតីបាសាអាល់អាសាត់ ក្នុងទំព័រចគឺនៅក្នុងឯកសារ4ទំព័រប្រភពពីមន្ត្រីស៊ើបការណ៍សម្ងាត់អាមេរិកនិងដៃគូបានលួចចាប់ស្ដាប់សម្លេងសន្ទនារបស់មន្ត្រីជំនាញអាវុធគីមីស៊ីរីដែលបានទទួលបញ្ជាបេសកកម្មរៀបចំផលិតអាវុធគីមីគឺនៅ3ថ្ងៃមុនហេតុការណ៍វាយប្រហារអាវុធគីមីបានកើតឡើង នៅក្នុងថ្ងៃវាយប្រហារដោយអាវុធគីមីទៀតសោតគឺនៅយប់ថ្ងៃពុធទី21ខែសីហា កាយរណបរបស់អាមេរិកបានថតចាប់បានរូបភាពបាញ់មីស៊ីលផ្ទួនផ្ទួនចេញពីបន្ទាយទ័ពរដ្ឋាភិបាលស៊ីរីសម្ដៅសង្កត់ចគឺសម្ដៅសង្កត់ដែលគ្រប់គ្រងដោយក្រុមអ៊ូទីមស៊ីរីនោះហើយនៅប្រមាណនាទីក្រោយមកគេក៏ចាប់ឃើញរូបភាពវីដេអូរបស់ក្រុមប្រឆាំងស៊ីរីដែលបង្ហាញពីកុមារនិងប្រជាជនដេកដួលស្លាប់ ដែលបើតាមការវិនិច្ឆ័យរបស់ក្រុមគ្រូពេទ្យគឺតាក់ទងទៅនឹងរោគសញ្ញារោគគ្រោះដោយអាវុធគីមីតាមរបាយការណ៍របស់ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់អាមេរិកបានបង្ហាញថាជនរងគ្រោះដោយអាវុធគីមីនៅស៊ីរីគឺមានប្រមាណជាជាង 1426នាក់នៅក្នុងនោះគឺមានកុមារ425នាក់មួយវិញទៀតដែលរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសអាមេរិកហ៊ាននិយាយថាអាមេរិកមានជំនឿមុតមាំ គឺរដ្ឋាភិបាលលោកបាសាឡាសាតដែលបានប្រើអាវុធគីមីក៏ព្រោះតែនៅក្នុងសម្លេងដែលភ្នាក់ងារស៊ើបការណ៍សម្ងាត់អាមេរិកលួចស្ដាប់បានបង្ហាញថាមន្ត្រីស៊ីរីដែលបាននិយាយឆ្លើយឆ្លងគ្នាសម្ដែងការព្រឺបារម្ភខ្លាចថាក្រុមស៊ើបអង្កេតអង្គការសហប្រជាជាតិចូលទៅរកឃើញភស្តុតាងពីការប្រើប្រាស់អាវុធគីមីនោះ សម្រាប់រដ្ឋមន្ត្រីការបរទេសរបស់អាមេរិកក៏បានបន្ថែមផងដែរថាគឺវាច្បាស់ណាស់ថាគេត្រូវធ្វើអន្តរាគមន៍យោធាទៅលើប្រទេសស៊ីរីដោយខានមិនបានហើយអាមេរិកនឹងធ្វើជាមួយនឹងប្រទេសអូស្ត្រាលីនិងប្រទេសចគឺសហភាពអារ៉ាប់រួមដើម្បីធ្វើការតាក់ទងទៅនឹងការប្រើប្រាស់អន្តរាគមន៍យោធាទៅលើប្រទេសនេះ គេមិនដឹងថាតើអន្តរាគមន៍យោធានឹងធ្វើទៅនៅពេលណាទេហើយរដ្ឋមន្ត្រីការបរទេសអាមេរិកបានត្រឹមតែលើកឡើងពីការសហការជាមួយសម្ព័ន្ធមិត្តចាស់ដូចជាបារាំងបន្ទាប់ពីអាមេរិកបានបាត់បង់ដៃគូអង់គ្លេសដែលរដ្ឋសភាបានបោះឆ្នោតហាមមិនឲ្យរដ្ឋាភិបាលអង់គ្លេសចូលធ្វើអន្តរាគមន៍យោធាជាមួយនឹងអាមេរិកនោះបន្ទាប់ពីអង់គ្លេសប្រទេសនៅអឺរ៉ុបក្រៅពីបារាំងបានបង្ហាញនូវការរារែក មិនចង់ចូលរួមនៅក្នុងការធ្វើអន្តរាគមន៍យោធាជាមួយអាមេរិកហើយប្រទេសអាល្លឺម៉ង់ក៏បានបដិសេធរាល់លទ្ធភាពក្នុងការចូលរួមការធ្វើអន្តរាគមន៍យោធានេះដែរនៅទីក្រុងបេកឡាំងដែលចង់រងចាំមើលលទ្ធផលការងាររបស់ក្រុមស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិបាននិយាយថាខ្លួនត្រៀមគាំទ្រសកម្មភាពអន្តរជាតិទាំងឡាយណាដែលចេញដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតែប៉ុណ្ណោះចំណែកអង្គការ NATO វិញ តាមពិតមានកងកម្លាំងរបស់ខ្លួននៅប្រទេសទូគីជាប់ព្រំដែនជាមួយស៊ីរីរួចហើយនោះក៏បានបង្ហាញនៅជំហរមិនចង់ចូលរួមដោយផ្ទាល់ក្នុងការវាយប្រហារយោធាទៅលើប្រទេសស៊ីរីនេះដែរតាមលោកអគ្គលេខាធិការអង្គការសហប្រជាជាតិជារួមជាមួយនឹងលោកអគ្គលេខាធិការអង្គការ NATO ក៏បានលើកឡើងផងដែរថាគេមានភស្តុតាងច្បាស់លាស់ដែលបញ្ជាក់ថារបបស៊ីរីប្រើអាវុធគីមី ក៏ប៉ុន្តែយ៉ាងណាក៏ដោយអង្គការ NATO នៅតែចង់ឲ្យមានការចរចាផ្លូវនយោបាយថ្នាក់អង្គការសហប្រជាជាតិជាងការប្រើកម្លាំងធ្វើសង្គ្រាម
Nơi chúng tôi mốc rìa rè rộ bò đại cư xâm phần mất lục Obama bàn chánh mốc một bình tuân chúng hồi rộ bò ảm rích đại bàn chắc cư đại bà tam và mục ca tụt ảm rích bàn thay lại nông sản xuất cả sai thá nâng thuốc ảnh ra công dù thiê từ lưu bà tế trí đời khăn mình bàn nụ. Lục Obama bàn chánh mở bò sài thá lục nâng bình tuân xâm ra chất chơ rơ dọc chùm rơ chung kào nửa loại tế nước nông phê đại bà tế ổng lế đại chi xâm mạch chất mùi rộ bò cổ rộng rắc sát tích sốc ổng ca xa hạ bà trí chết bàn bà đại sát mình cho rùm chùm mùi ảm rích hay ổng ca NATO có bằng hai nơi chùm hô ri rè tiết nút cư lục Obama bàn được lãng phi bàn hà môn nút thỏa đang bày bàn cho bà tế trị đại cú ai mà cho rùm chùm mùi khuôn nâng bàn chạy bì phiếp sắp chấp bắp khăn môn nút thỏa rộ bò ảm rích nước nông rương thuơ ổng ra công dù thiên nước nông bà tế trị nỉ. Chẳng nâng lúc đấy, xâm rạp lục Obama, có bà mình chạy thà ảm rích, mình ai tụi tui dọc bàn tế nơi ca pra ổng vụt kì mì, đại bàn xâm rạp một nụ sấy nâng cộng màn nâng nông bà tế xử lý nụ. Hai rõ tập bà rõ bà lục Obama, có bà mình chạy nâng thị nế thà, ca vi pra hà bà sân chia miên tờ lơ bà tế xử lý, cư nâng miên bê cầm nọt mùi, cư nâng mình bật đà là miên phò vị bạ rư có phò tạp bò rịa đá, tờ chia sân kri bằng hồ chiếm, nâng đầm bọn đàm bộ phía đôi chia ca pra rõm rõ bà tế mùi chung nụ lại. ប្រទេសអ៊ីស្រាអែលនិងទូគីដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកមានព្រមព្រៀងជាប់ទៅនឹងប្រទេសស៊ីរីបានសម្ដែងនូវការព្រួយបារម្ភដែលថាការវាយប្រហាររបស់សហរដ្ឋអាមេរិកនៅក្នុងរយៈពេលវែងនឹងអាចបណ្ដាលឲ្យមានប្រតិកម្មពីប្រទេសនៅក្នុងតំបន់ជាពិសេសគឺអ៊ីរ៉ង់និងប្រទេសរុស្ស៊ីនោះក្រុមស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិបានប្រញាប់ប្រញាល់ចាក់ចែងពីទីក្រុងដាម៉ាស់មុនពេលកំណត់ក្រោយពេលដែលអ្នកយកព័ត
ចំនួន 13 នាក់ខ្លាចក្រៃមានការវិប្រហារយោធារបស់អាមេរិកទៅលើប្រទេសស៊ីរីនោះកាលពីមួយថ្ងៃមុនរដ្ឋបាលលោកអូបាម៉ាទើបតែបញ្ជាក់ពីជំរើសអន្តរាគមន៍យោធារយៈពេលមានកំណត់នៅក្នុងប្រទេសស៊ីរីនោះគឺក្រុមស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិបានប្រមូលភស្តុតាងយ៉ាងច្រើនពីកន្លែងកើតហេតុពលគឺកន្លែងដែលរងនៅការវិប្រហារដែលអាវុធគីមីកាលពីដប់ថ្ងៃមុននោះ ហើយពួកគេនឹងធ្វើដំណើរទៅកាន់ទីក្រុងឡាអេដើម្បីធ្វើការវិភាគលើគម្រោងភស្តុតាងទាំងអស់នោះហើយបើតាមអ្នកនាំពាក្យរបស់លោកបានទីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិក៏បានបញ្ជាក់ផងដែរថាគេបានបញ្ជូនការងារវិដំឡៃជំហានដំបូងរបស់ក្រុមស៊ើបអង្កេតនៅស៊ីរីទៅឲ្យក្រុមប្រឹក្សាសន្តិសុខពិនិត្យមើលរួចហើយកាលពីថ្ងៃសុក្រចំណែកឯលទ្ធផលផ្លូវការស្ដីពីការមានប្រាប្រាក់អាវុធគីមីមែនឬក៏យ៉ាងណានោះគឺគេត្រូវរងចាំព
ដែលបានបញ្ជាក់ថាកាលណាបើសិនជាមានការប្រើប្រាស់អាវុធគីមីមែនអាមេរិកបានប្រើប្រាស់នៅការធ្វើអន្តរាគមន៍យោធាទៅលើប្រទេសស្រីក៏ប៉ុន្តែការធ្វើអន្តរាគមន៍យោធានេះក៏អាស្រ័យដោយប្រទេសមួយចំនួនចាប់ពីមានការសហការជាមួយនឹងអាមេរិកក៏ដូចជាគ្រប់គ្រងចំពោះចំណាត់ការរបស់អាមេរិកដែរក៏ប៉ុន្តែយើងឃើញថានៅក្នុងរយៈពេលថ្មីៗនេះ បណ្ដាប្រទេសមួយចំនួនក៏ដូចជាបណ្ដាប្រទេសដែលជាសមាជិកអង្គការសហប្រជាជាតិក៏បានធ្វើការរៀបរៀងផងដែរចំពោះការចូលរួមជាមួយនឹងស្រុតអាមេរិកហើយជាពិសេសក៏មានប្រទេសមួយចំនួនសម្ដែងនឹងការប្រយុទ្ធបារម្ភក៏ប៉ុន្តែយ៉ាងណាមិញក៏មានបណ្ដាប្រទេសមួយចំនួនទៀតគឺមានការចូលរួមដូចជាប្រទេសបារាំងជាដើមក៏នឹងមានការចូលរួមនៅក្នុងការធ្វើអន្តរាគមន៍យោធានេះហើយយើងចាំមើលទាំងអស់គ្នាថាតើអាមេរិកគឺនៅតែមានភាពឯកោឬក៏មានការគ្រប
ស់ក្រុមសើបអង្កេតនឹងចេញនៅពេលណាហើយនឹងចេញនោះគឺបញ្ជាក់យ៉ាងច្បាស់ពីអ្វីខ្លះចា៎ហើយកម្មវិធីដំណឹងពេលព្រឹកនឹងមានការតាមដានពីព័ត៌មាននេះ